ស្វាគមន៍មកកាន់វេទិកា3នៃកម្មវិធីហុងសុយបែបវិទ្យាសាស្ត្របាទកាលពីវគ្គ1ក៏ដូចជាវគ្គ2ព្រោះថាយើងស្ដាប់ឡើងមានការផ្លឹកឥឡូវយើងមកបន្តការស្ដាប់របស់នេះអ្នកគ្រូមិនមានប្រសាសន៍មិនទាន់ចប់ទេអ្នកគ្រូចាសសូមបន្តប្រសាសន៍របស់អ្នកគ្រូបន្តទៀតចាមុននឹងមិញយើងនិយាយថាប្រពន្ធមកសាញ់ប្ដីប្រសាញ់មកយកកូនឆ្នាំកុលនឹងឆុងខ្លាំងយ៉ាងណាចាចាឥឡូវបន្តមួយទៀតបើសិនជារិស័យឧទាហរណ៍ថាអ្នកដែលកាត់ឆ្នាំអនុយមឧទាហរណ៍ចាចាឆ្នាំកុលយកមកពុកម្ដាយបាទអញ្ចឹងបើសិនជាស្វាមីឆ្នាំមមេប្រពន្ធឆ្នាំកុលឬប្រពន្ធឆ្នាំមមេស្វាមីឆ្នាំឆ្លូវឬប្រពន្ធឆ្នាំឆ្លូវស្វាមីឆ្នាំមមេគឺឆុងគ្នាណាចាពីរនាក់នឹងឆុងគ្នាបានន័យថាស្គូស្វាមីភរិយាពីរនាក់នឹងគឺឆុងគ្នាចាតែចៃដឹងឆ្លាច់គ្នាបានការជាមួយគ្នាទៀតចាចឹងធ្វើម៉េចឲ្យអាចនៅមួយគ្នាបានរហូតដល់ចាយកកូនឆ្នាំនេះចាយកកូនឆ្នាំកុលកូនគឺគូកូនគឺចំណងអាពាហ៍ពិពាហ៍របស់គាត់ចាពុទ្ធសាមមេនិងឆ្លូវឆុងគ្នាចាកាលណាមមេនិងឆ្លូវឆុងគ្នាបើយើងមិនឲ្យឆ្លងតលមិនឲ្យឆុងតលតែយើងយកកូនឆ្នាំកុលចាតែបើយកកូនឆ្នាំកុលពីរនាក់ហ្នឹងត្រូវគ្នាវិញត្រូវគ្នាវិញហើយប៉ុន្តែក៏ត្រូវតែប្រយ័ត្នដែរថានៅពេលដែលចូលឆ្នាំនឹងដែលឆុងនឹងតួឧទាហរណ៍ថាអឺមកមេនឹងឆ្លូវឆុងគ្នាសັບទៅពេលយកកូនឆ្នាំកុលចានឹងហេងចៃដនឆ្នាំដែលចោទៅដល់ឆ្នាំបសាញ់បានថាបសាញ់ឆុងកុលចាបានឲ្យឆុងកូនចាញ់ហ៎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 ហ
សានបានន័យថាឆ្លៅនឹងមមីឲ្យប្រយ័ត្នមែនទែននឹងដល់ប្រធមដាក់ទៅឆុងកូនចាញ់បានន័យថាពីរនាក់នឹងអាចនឹងឆ្លោះគ្នាម្ដងទៀតគ្នារៀងរាល់12ឆ្នាំម្ដងចាចាចំណុចនេះរៀងជ្រៅបន្តិចតអ្នករៀនអ្នករៀនបាយជឿចាអ្នកគ្រូចាឧបមាថាគាត់មានផ្ទៃពោះនៅក្នុងឆ្នាំនេះអ្នកផ្សាញ់ណាចានឹងប្រសូតនៅក្នុងឆ្នាំកុលនេះហើយម្ដាយនឹងកូនឆុងគ្នាស្វាមីគាត់គួរតែជាឆ្នាំអ្វីទៅបានធ្វើឲ្យទាំង3នាក់នោះស្វាមីគាត់បើសិនជាឧទាហរណ៍ថាភរិយាឆ្នាំផ្សាញ់ចាមានកូនឆ្នាំកុលឆុងគ្នាហើយស្វាមីគាត់ឆ្នាំថោះឬឆ្នាំមមេថោះនៅមមេបានអាចយងពីអ្នកម្ដាយនឹងកូនកុំឲ្យឆុងគ្នាចាមិនមែនល្អទេគាត់អាចយងបានយងគ្នាចាអូចឹងអ្នកផ្សាញ់គួរជៀសវាងការមានបត់ចាចឹងប៉ុន្តែប្រសិនឧបមាថាគាត់យងគ្នាប៉ុណ្ណឹងហើយប្រពន្ធឆ្នាំមសាញ់ស្វាមីឆ្នាំថោះឬក៏មម៉ែកើតកូនឆ្នាំកុលចាគាត់ហើយគាត់មានអារម្មណ៍ថាគ្រួសាររបស់គាត់ដូចទៅមុខមិនរួចថយក្រោយមិនរួចគាត់នៅធំត្រូវគាត់នៅល្អប៉ុន្តែគាត់មានមហិច្ឆតាតាំងទៅមុខទៀតគាត់គួរបសូតកូនទី2កូនទី2នេះអាចជួយកែប្រែតែបើសិនជាគាត់ចេះរងថ្ងៃរកខែត្រឹមត្រូវណាគ្រូធម្មតា2គឺមានគ្នាឯងម្នាក់ឯងយោង2នាក់រៀងពិបាកចាតែមាន2មាន3យោងគ្នាមកល្អចាអញ្ចឹងកូនប្អូនហ្នឹងគឺគួរតែយកកូនដែលល្អសម្រាប់ជួយយងឪពុកម្ដាយយងយងថែមទៀតអញ្ចឹងកូនបងហ្នឹងអស់តម្លៃណាគ្រូអស់តម្លៃទេគាត់នៅតែឆុងមួយគ្នារហូតចឹងទៅតែឆុងហ្នឹងប៉ុន្តែគាត់ថាកូនទី1កូនទី2ទាំង3កូនទី3ហ្នឹងយកឪពុកម្ដាយទាំង3នេះទៅតាមកឡចាចុះអ្នកគ្រូឧបមាថាប្រពន្ធឆ្នាំម្សាញ់ប្ដីឆ្នាំថោះមានកូនឆ្នាំកុលចឹងគាត់គិតថាយកគាត់គិតថា3នាក់ហ្នឹងអាចសមតុល្យមិនអាក្រក់ពេកក៏មិនល្អពេកប៉ុន្តែចៃដន្យកូនហ្នឹងជាភ្លោះទៀតកូនឡើយតែ2កូនភ្លោះហ្នឹងអត់មានអ្នកជួយបានទេណាគ្រូបើសិនជាកូនហ្នឹងភ្លោះភ្លោះពួកអីភ្លោះក៏ជួយខជួយថោះហើយក៏ឆុងស្វាស្មានទៀតដូចគ្នាអូខេចាចំណែកសម្រាប់អ្នកដែលកាត់ឆ្នាំម្សាញ់ហ្នឹងសម្ញហ្នឹងគឺភរិយាឆ្នាំម្សាញ់ស្វាឆ្នាំម៉េចឆ្នាំម៉េចឬថោះចាបើយើងចង់ឲ្យល្អមួយទៀតវះរងថ្ងៃដែលកើតយងខែមួយជាន់ទៀតទៅចានឹងកាន់តែល្អចាខាងសន្តិសុខខាងក្រុមហ៊ុនរបស់យើងគឺមានសេវាកម្មធ្វើទេអ្នកគ្រូចារងចារងអារោពលាវះកូនមានទៀតចាមានប៉ុន្តែយើងប្រាប់ទៅយូរដោយសារពលាវះកូនគេលំអិតមែនតេនពណ៌ទី1យើងត្រូវយកឆ្នាំខែថ្ងៃម៉ោងអញ្ចឹងបើសិនជាឧទាហរណ៍ថាកើតចន្លោះថ្ងៃទីអានេះខ្ញុំឧទាហរណ៍ថ្ងៃទី1រហូតដល់ថ្ងៃទី10ខែ10ចាបើយើងយកថ្ងៃទី1ហើយដាក់នៅក្នុងម៉ោងណាកាត់ក្នុងម៉ោងណាយកឧទាហរណ៍ថាកាត់ម៉ោង7ព្រឹកយកថ្លឹងមកពឹបដំណើរជីវិតយើងរិស័យរបស់យើងយកឪពុកម្ដាយតែដំណើរជីវិតយើងធ្លាក់ឬមួយក៏ដំណើរជីវិតយុគខ្លីអញ្ចឹងម៉ោងហ្នឹងយកអត់យកទេចាំចោលមួយទៀតយកម៉ោងមួយទៀតម៉ោងមមីម៉ោងមមីយកចូលមកដំណើរជីវិតយើងល្អអត់បាទដំណើរជីវិតយើងល្អតែម៉ោងហ្នឹងឆុងមើលពុកម្ដាយយើងក៏យកនឹងទៀតយកមកមមេអញ្ចឹងក្នុងមួយថ្ងៃហ្នឹង
យើងត្រូវស្រាវជ្រាវប្រហែលម៉ោងដែលទៅកើតតម្រូវហ្នឹងបើក្នុងមួយថ្ងៃហ្នឹងប្រហែលម៉ោងហ្នឹងអត់យកទាំងអស់យើងយកថ្ងៃទី2វិញចាថ្ងៃទី2ហ្នឹងតែយកជាមួយពួកដៃអត់បើសិនជាយកអានឹងអត់អីបើសិនជាអត់យកថ្ងៃទី2យកអត់យកចាថ្ងៃទី3អត់យកហើយក៏អត់ជួយតែម៉ោងយើងអាចយកម៉ោងជួយហើយធ្វើឲ្យកូនហ្នឹងដំណើរជីវិតល្អបាទហ្នឹងបានអាចយកបានចាប៉ុន្តែយើងត្រូវមើលមួយទៀតថានៅពេលដែលយើងយកដំណើរជីវិតគាត់ឡើងតែគាត់ឡើងដោយការគាត់រស់ស៊ីសុចរិតឬរស់ស៊ីទុច្ចរិតទុច្ចរិតទៀតចាពួកកូនហ្នឹងកើតមករស់ស៊ីសុចរិតដំណើរជីវិតរបស់គាត់គឺសុចរិតចាតែបើរស់ស៊ីបែបគេហៅថាអត់ខ្លាចគុកចាអាហ្នឹងគឺដំណើរជីវិតរបស់អញ្ចឹងអញ្ចឹងនៅពេលក្នុងនាមជាចិនសាមិនមែនវាតោឲ្យគាត់កើតមកລະບຽບហែកគុករស់ស៊ីទុច្ចរិតលក់គ្រឿងញៀនលក់អីគាត់កើតដែរនេះចាអញ្ចឹងពិបាកមែនទែនរឿងការវះកូនដើម្បីយកពលាល្អថ្ងៃល្អពួកអីចិនសាមិនមែនជាអ្នកពោពោះទេចាចាតែការដែលយើងកើតតម្រូវឲ្យគេកើតថ្ងៃណាម៉ោងណាអនាគតនិងវាសនារបស់ក្មេងគឺអាស្រ័យលើចិនសាទៅលើក្តាប់ដៃរបស់ចិនសាអញ្ចឹងមិនមែនរឿងជារឿងមួយដែលងាយស្រួលដែលគិតចិត្តដាក់អូបើសិនតែយើងគិតថាយើងមិនខ្វល់ពីដំណើរជីវិតយើងខ្វល់តែជាមួយឪពុកម្ដាយថ្ងៃខែឆ្នាំកំណើតហ្នឹងធ្វើម៉េចឲ្យតែយកមើលឪពុកម្ដាយសັບតទៅវាមកគាត់អាយុ8ឆ្នាំឬ10ឆ្នាំស្លាប់បាទចាជួនកាលដាក់ថ្ងៃខែឆ្នាំកំណើតមកល្អហាក់មួយគ្នាគេហៅលក្ខៈចាហាក់មួយគ្នាសັບបើមើលតែដំណើរជីវិតវេទនាដល់រស់ស៊ីអត់ឡើងចឹងវាមានអ្វីច្រើនទៀតចឹងលំអិតខ្លាំងក្នុងការវាកូនចឹងគ្រាន់តែពលាវាកូនមួយយើងប្រាប់ពេលយ៉ាងតិច3ថ្ងៃចាក្នុងការដើមមើលចឹងយើងខាត់ពេលវេលាខ្លាំងមែនតែនចាចានេះនៅក្នុងការជួយសង្គ្រោះមនុស្សម្នាក់ក៏ដូចជាសាងអ្នកគ្រូចាចិនសាយទៅដូចជាការសាងមនុស្សហ្មងដូចសូនមនុស្សនឹងដៃខ្លួនឯងចាអ្នកគ្រូនឹងរោថ្ងៃដែលវាកូនគឺសាងមនុស្សនឹងអ្នកនឹងកាត់មកឲ្យល្អចាទី1ល្អទី2ដឹងគុណឪពុកម្ដាយចាចាទី3ដំណើរជីវិតខ្លួនគាត់ទៅតែល្អចាពួកអីការដែលយើងកំណត់ថាអ្នកនឹងមកអញ្ចឹងចេះមួយវាមិនមែនជារឿងមួយតម្រូវមួយមួយទៀតធ្លាក់ចាអញ្ចឹងវាអត់បានទាំងអស់ទេអញ្ចឹងអ្នកខ្លះព្យាយាមតម្រូវមកខ្ញុំចង់បានកូនឲ្យខ្លាចជាសធិអនាចនៈទ្របខ្ញុំចង់ការចង់បានកូនឲ្យខ្លាចទៅជាមុខចំនួនអ្នកមុខចំនួនអីផ្សេងទៀតពី3មួយចំនួនចាក់ដល់ចំនួន2 3អ្នកហ្នឹងពី3ហ្នឹងគឺឆុងគ្នាគឺអត់ត្រូវនឹងរិះໄសមួយគ្នាគឺអត់អាចកំណត់បានទេចឹងតរឹកមួយណាមួយហ្នឹងចាឧទាហរណ៍ថាត្រូវធាតដីគឺមានមុខចំនួនធាតដីច្រើនបើត្រូវមួយភ្លើងគឺមានមុខចំនួនធាតភ្លើងច្រើនចាអញ្ចឹងពេលខ្លះទៅបើគាត់តម្រូវឲ្យគាត់ទៅកាន់ខាងសធិអចនៈទ្របចាសត្វទៅយើងវាទៅចុងថ្ងៃហ្នឹងជាសធិអចនៈទ្របឯងតែគាត់ឡាយជាក្មេងដែលល្មើគុណចាតែយើងអាចយកបានទេយ៉ាងនេះយើងយកអត់បានទេចាអូលំអត់មែនតែនចានិយាយទៅចានៅក្នុងថ្ងៃនេះអ្នកគ្រូបានជម្រាបជូននៅក្នុងប្រធានបទមួយនេះបានលំអិតលំអន់មែនទែនអរគុណច្រើនអ្នកគ្រូនិយាយទៅគឺចូលនៅក្នុងកម្មវិធីនេះចាបើសិនជាអត់មានវត្តមានអ្នកគ្រូទេកម្មវិធីនេះគឺអត់ណីមែនទែនចាអរគុណច្រើនមែនទែនអ្នកគ្រូអរគុណអ្នកគ្រូប្រមត្រូវទេអ្នកសុំសូមថ្លែងអំណរគុណលោកអ្នកចាដែលបានតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់បាទខ្ញុំក៏សូមអរគុណដល់រាជយុ Fashion ដែលមានលក់សម្លៀកបំពាក់កៅគូស្នេហ៍ផងដែរចាហើយអរគុណដល់ Black and White Haircut ផងដែរចានាងខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងផ្កាអាមួចាដែលបានផ្ដល់ជាផ្កាដ៏ស្រស់ស្អាតនៅក្នុងកម្មវិធីខ្នើយសូត្រសុទ្ធណាត្រីយ៉ាហុំសៀលនិងទឹកបរិសុទ្ធរាយធម្មជាតិមកពីប្រទេសអ៊ីតាលីគឺ Zen Benedetto ចាព្រមត្រូវទេសនិកជនយើងសន្យាថានឹងវិលត្រឡប់មកជួបលោកអ្នកនៅសប្ដាហ៍ក្រោយតាមពេលវេលានឹងមកដដែលខណៈនេះពួកយើងទាំងអស់គ្នាក៏សូមអរគុណនិងសូមគោរពលា